ចាមែត្រនិងគីឡូម៉ែត្រនិងម៉ែត្រនេះដែរអ្នកគ្រូមានគំនងឲ្យបងប្អូនទាំងអស់គ្នាស្គាល់ពីចាអ្វីទៅជាគីឡូម៉ែត្រចាស្គាល់ពីអ្វីទៅជាម៉ែត្រតើតើគីយ៉ូគីឡូម៉ែត្រហើយនិងម៉ែត្រនឹងម៉ែត្រចាសម្រាប់ណាទី5ចាមានកណ្ដាលឈ្នួនចាមានហ្វឺតចាមានសៀវភៅសរសេរចាមានចាប់មីក្រូហ្វូនបិទពណ៌ខៀវចាមានបន្តជាដើមណាចាអញ្ចឹងបើសិនជាបងប្អូនទាំងអស់គ្នាចាត្រៀមសម្ភារៈសិក្សាឲ្យរាល់ហើយត
ម៉ែតតាំងដល់អក្សរម៉ូឬក៏អក្សរសំទោសឬក៏អ៊ំដែលជាភាសាបរទេសណាចាម៉ែតតាំងអក្សរម៉ូឬអ៊ំចាំណាបងអូនតោះបន្តទៀតចាគីឡូម៉ែតតាំងអក្សរកូម៉ូឬក៏ខេខេអ៊ំណាគីឡូម៉ែតតាំងដល់អក្សរចាកូម៉ូឬក៏អក្សរខេចាឬក៏ខេខេអ៊ំដែលជាភាសាបរទេសអរគុណតោះបន្តទៀតចាចាំគេបានប្រាប់យើងហើយនេះ1គីឡូម៉ែត្រស្មើនឹង1000ចា1000ម៉ែត្រឬក៏ចាជាភាសាបតេចា1គីឡូម៉ែត្រស្មើនឹង1000ម៉ែត្រដែរចាបានន័យថា1 km នឹង1គីឡូម៉ែត្រអញ្ចឹងស្មើនឹង1000ចា1000ម៉ែត្របានន័យថា1000ចាអមអរគុណតោះឥឡូវអ្នកគ្រូសូមបន្តចាអូខេត្រង់ចំណុចនេះគឺអ្នកគ្រូទីមទីអបអរទាំងអស់គ្នាចាចាំអំពីចាអឺត្រង់កន្លែងចំណុចចំណាំនេះអញ្ចឹងសូមព្យាយាមចាំទាំងអស់គ្នាណាអូខេអញ្ចឹងកណ្ដាបងអូនចាំនៅចំណាំនេះគឺមេរៀនបន្តបន្តទៀតគឺទាក់ទងជាមួយនឹងការដោះស្រាយលំហាត់ការបំបែកខ្នាតអញ្ចឹងគឺទាមទារឲ្យបងប្អូនទាំងអស់គ្នាចាស្គាល់ចាឬក៏ចង់ចាំអំពីចំការចំណាំនេះអញ្ចឹងគេបានប្រាប់យើងថា1សង់ទីម៉ែត្រស្មើនឹង10មីលីចា10មីលីម៉ែត្រចា1សង់ទីម៉ែត្រស្មើនឹង10មីលីចា10មីលីម៉ែត្រតោះអញ្ចឹង1ម៉ែត្រវិញចា1ម៉ែត្រស្មើនឹងប្រមាណសង់ទីម៉ែត្រចា1ម៉ែត្រស្មើនឹងចា100សង់ទីចាសង់ទីម៉ែត្រចុះ1គីឡូម៉ែត្រវិញស្មើនឹងប៉ុន្មានម៉ែត្រចា1គីឡូម៉ែត្រគឺស្មើនឹង1000ចា1000ម៉ែត្រណាតោះអូខេអ្នកគ្រូសូមបញ្ជាក់ត្រង់កន្លែងនេះម្ដងទៀតណាចា1សង់ទីម៉ែត្រស្មើនឹង10មីលីចា10មីលីម៉ែត្រ1ម៉ែត្រស្មើនឹង100សង់ទីចាសង់ទីម៉ែត្រចា10គីឡូម៉ែត្រសំទោស1គីឡូម៉ែត្រស្មើនឹង1000ចា1000ម៉ែត្រចាចិត្តអ្នកគ្រូចាឲ្យបងប្អូនទាំងអស់គ្នាចាចង់ចាំទាំងអស់ចាទាំងអស់គ្នាអញ្ចឹងជួបអ្នកគ្រូនៅថ្ងៃស្អែកអ្នកគ្រូនឹងចាសួរសំណួរនឹងដល់ដែរទៅកាន់បងប្អូនអញ្ចឹងសូមចាឆ្លើយតបមកកាន់អ្នកគ្រូទាំងអស់គ្នាណាចាហើយមួយចំណុចទៀតចាបងត្រូវតែចាយកសិភៅចាយកមកចាសរសេរនៅពេលដែលបងអូនចាមានចំណងឬក៏ឈ្មោះត្រង់ចំណុចណាមួយនៅពេលដែលអ្នកគ្រូបានបញ្ចូលអញ្ចឹងជួបអ្នកគ្រូនៅថ្ងៃស្អែកចាបងអូនលើកយកសំណួរទៅបងអូនឈ្មោះហ្នឹងចាសួរមកកាន់អ្នកគ្រូទាំងអស់គ្នាណាចាអរគុណចាអញ្ចឹងអ្នកគ្រូមិនដែលភ្លេចទេជារៀងរាល់ថ្ងៃនៅពេលដែលចង់បញ្ចប់នៃការសិក្សាអ្នកគ្រូតែងតែដាក់កិច្ចការចាកិច្ចការផ្ទះឲ្យបងអូនធ្វើដោយកិច្ចការផ្ទះរបស់អ្នកគ្រូទី1អ្នកគ្រូឲ្យបងអូនចម្លងមេរៀនក្នុងសៀវភៅពុម្ពទំព័រទី80ទាំងអស់គ្នាចាដំណាក់ទី2អ្នកគ្រូឲ្យបងអូនធ្វើលំហាត់ក្នុងសៀវភៅពុម្ពទំព័រទី80ចំណុចលេខ1និងលេខចានិងលេខ2ចាតម្លៃសម្រាប់ចាការចម្លងមេរៀនគឺអ្នកគ្រូចាស្នើសុំឬក៏ទីមទីឲ្យបងប្អូនទាំងអស់គ្នាមានមីក្រូហ្វូនមីកពុកឃីវចាមានបន្ទាត់អញ្ចឹងបងប្អូនប្រើប្រាស់ចាសម្ភារៈទាំងអស់ហ្នឹងចាបន្តមកចាផ្ញើមកកាសអ្នកគ្រូឲ្យបានតាមពេលវេលាទាំងអស់គ្នាណាចាអរគុណជាចុងក្រោយអ្នកគ្រូសូមអរគុណចំពោះការយកចិត្តទុកដាក់ស្ដាប់អ្នកគ្រូតាំងពីចំណុចចាប់ផ្ដើមរហូតដល់ចាចំណុចចុងបញ្ចប់ចាអញ្ចឹងបន្តពីបងអូនចាជួយធ្វើកិច្ចការផ្ទះឲ្យអ្នកគ្រូរួចរាល់ហើយផ្ញើមកកាន់អ្នកគ្រូរួចរាល់ហើយពេលទំនេរកុំភ្លេចណាចាជួយធ្វើកិច្ចការផ្ទះប៉ាប៉ាម៉ាក់ដើម្បីជួយសម្រួលដល់ចាការងាររបស់ពួកគាត់ណាចាជាពិសេសជាងនេះទៅទៀតគឺបងអូនត្រូវចេះចាថែរក្សាសុខចាសុខភាពណាអញ្ចឹងសុខភាពគឺជារឿងចំចំបងណាចាអញ្ចឹងការថែរក្សាសុខភាពហ្នឹងគឺចាឲ្យបងប្អូនទាំងអស់គ្នាចាចេះសម្អាតខ្លួនប្រាណចាអញ្ចឹងមុនពេលបងប្អូនចាញ៉ាំនំចំណីអាហារឬក៏ចាប់កាន់ចាញ៉ាំចារបស់របរចាឬក៏កាត់ចាកាន់សម្ភារៈផ្សេងៗទៀតបងប្អូនត្រូវតែចាលាងសម្អាតដៃឲ្យបានស្អាតចាអញ្ចឹងការលាងសម្អាតដៃគឺយើងត្រូវប្រើជាមួយនឹងសាប៊ូចាជាពិសេសទៀតគឺយើងការពារនៅជំងឺចាថ្មីម្យ៉ាងទៀតដែលគេហៅថាជំងឺ COVID-19 ចា19អញ្ចឹងនៅពេលដែលបងអូនចាទៅតាមទៅកាន់ចាទីប្រជុំជនឬក៏ទីកន្លែងដែលមានមនុស្សច្រើនបងអូនត្រូវចាពាក់ម៉ាស់ដើម្បីការពារសុវត្ថិចាសុវត្ថិភាពចាអរគុណច្រើនចាជាចុងក្រោយអ្នកគ្រូសូមអរគុណចាសូមជម្រាបលា